អបងប្អូនណាដែលញ៉ាំបាយច្រើននៅពេលល្ងាចហ្នឹងគឺថាប្រឈមនឹងក្នុងបាយហ្នឹងណាមិនអាចពិសេសអ្នកដែលអាយុពី50ឡើងទៅគួរតែដឹងខ្លួនហើយគួរតែប្រយ័ត្នខ្លួនណាហ្នឹងហើយ eat little bit of rice and eat the vegetable soup and a lot of the of the pork for pm ហ្នឹងហើយ not eat sweet or sweet drink បាទត្រង់ត្រូវហ្នឹងហើយយេហើយដើម្បីឲ្យដឹងថាជាពិសេសពេលល្ងាចហ្នឹងយើងញ៉ាំតិចកាត់បន្ថយជាពិសេសក្រុមដែលចង់ប្រាប់ថាបាយហ្នឹងគឺថាជាតិស្ករច្រើនហ្នឹងណាបងប្អូនណាដែលញ៉ាំបាយច្រើននៅពេលល្ងាចហ្នឹងគឺថាប្រឈមនឹងក្នុងបាយហ្នឹងណាមិនអាចជាពិសេសអ្នកដែលអាយុពី50ឡើងទៅគួរតែដឹងខ្លួនហើយគួរតែប្រយ័ត្នខ្លួនណាហ្នឹងហើយគឺថាប្រឈមនឹងជំងឺទឹកនោមផ្អែមហើយបាយប្រភេទបាយសនេះគឺថាបាយសជាមួយបបរសហ្នឹងគឺថាដាក់ទៅគឺថាឡើងខ្ពស់ណាហ្នឹងហើយជាតិស្ករឡើងខ្ពស់ណាសុខហិនឡេង eat down yeah eat you eat brown rice or brown bread good for the people good high sugar ហ្នឹងហើយប្រភេទអង្ករគេហៅអង្ករសម្រូបឬក៏នំប៉័ងប្រភេទនំប៉័ងគេថានំប៉័ងដែលគេធ្វើពីអង្ករស្លៃដែលនេះហ្នឹងរាងខ្មៅខ្មៅហ្នឹងពេលញ៉ាំចូលទៅរាងកាយរបស់យើងក្ពះរបស់យើងវាបំបែកចេញមកវាយឺតហ៎វាមានជាតិស្ករដែរមិនមែនថាវាអត់ជាតិស្ករទេជាតិស្ករដូចគ្នាអញ្ចឹងគ្រាន់តែវាពិបាកក្នុងការរំលាយបំបែកជាតិស្ករហ្នឹងដូច្នេះរាងកាយរបស់យើងវាបំបែកបដាដាទៅបំបែកបានប៉ុណ្ណារាងកាយរបស់យើងវាប្រើអស់ប៉ុណ្ណឹងបំបែកប៉ុណ្ណាយើងប្រើអស់ប៉ុណ្ណឹងដូច្នេះវាមិនមែនមានន័យថាវាអត់មានជាតិស្ករទេណាជាតិស្ករដូចគ្នាគ្រាន់តែបំបែកចេញមកវាយឺតដល់យឺតទៅវារាងកាយរបស់យើងវាមានពេលវេលាក្នុងការបំលែងក្នុងការប្រើប្រាស់ជាតិស្ករហ្នឹងល្មមវាមិនបុកពុកមកវាឡើងខ្ពស់ដូចយើងញ៉ាំមកកសឬក៏បង្អែមឬក៏ប្របសអីចឹងណាអាហ្នឹងគឺថាញ៉ាំចូលទៅជាតិស្ករហ្នឹងវាចូល direct ទៅរាងកាយរបស់យើងស្រូបចូលទៅក្នុងឈាមរបស់យើងហ្នឹង straight ទៅគឺថាខ្ពស់ដល់ខ្ពស់ចឹងទៅលំពេញវាមានតួនាទីទៅបញ្ចេញនៅ insulin ហ្នឹងដើម្បីមកបំបែកនៅជាតិខ្លួយកុសនៅក្នុងឈាមរបស់យើងហ្នឹងដើម្បីយកទៅឲ្យคลายទៅជាប្រភេទអាស៊ីតអាមីនផ្សេងផ្សេងប៉ុន្តែដល់វាច្រើនពេកគឺថាយ៉ាប់ហ៎យូរយូរទៅវាឡើងមានកម្លាំងក្នុងការធ្វើខ្សោយហ្នឹងហើយលោកគ្រូជួយចែករំលែករបបអាហារដែលលោកគ្រូអនុវត្តប្រចាំថ្ងៃផងបាទហ្នឹងហើយចំពោះចំណីអាហារដែលខ្ញុំញ៉ាំប្រចាំថ្ងៃដូចជាខ្ញុំញ៉ាំរាល់ថ្ងៃហ្នឹងខ្ញុំសាកមើលបើសិនជានំបញ្ចុកគឺថាជាតិម្សៅមែនប៉ុន្តែបើធៀបទៅជាមួយនឹងបាយគឺថានំបញ្ចុកជាតិស្ករតិចជាងហ្នឹងហើយញ៉ាំទៅព្រោះនំបញ្ចុកហ្នឹងពេលយើងញ៉ាំទៅប៉ុន្តែញ៉ាំហ្នឹងសួរថានំបញ្ចុកហ្នឹងយើងញ៉ាំជាមួយស្អីទៀតនោះបើសិនយើងញ៉ាំស្រូបទឹកត្រីផ្អែមស្រូបអីទៀតអាហ្នឹងក៏វាឡើងបុកទៅតាមទឹកត្រីផ្អែមហ្នឹងណាប៉ុន្តែជាទូទៅដូចជាគុយទាវអីហ្នឹងក៏មិនសូវជាឡើងច្រើនដូចនេះដែរដូចជាបាយសដែរដូច្នេះបាយសគឺច្រើនជាងហ្នឹងហើយហើយភីច្រើនពេលថ្ងៃពេលព្រឹកខ្ញុំញ៉ាំធម្មតាម្ហូបណាដែលដូចជាពេលព្រឹកអីចឹងត្រឹមតែយើងញ៉ាំសាំងវិចដូចយើងញ៉ាំសាំងវិចប្រភេទសាំងវិចដែល brown អញ្ចឹងទៅ
អើកុំឲ្យប្រើសង្វេចប្រភេទមួយទៀតអសសហ្នឹងក៏វាជាតិស្ករច្រើនដែរដូច្នេះយើងប្រើប្រន់ទៅហើយជាមួយនឹងញ៉ាំពេលនិយាយរុំពេលថ្ងៃជាតិស្ករវាឡើងល្មមមកកម្រិតរៀងកម្រិតធម្មតារបស់យើងហ្នឹងប៉ុន្តែពេលថ្ងៃវាអត់ប៉ះពាល់ប្រងថាយើងធ្វើការចេញពលកម្មទៅរាងកាយរបស់យើងហ្នឹងវាបឺនជាតិស្ករហ្នឹងតាន់ពេលអញ្ចឹងទៅវាក៏អត់មានសល់វាមិនធ្វើឲ្យយើងធាត់ប៉ុន្តែផ្ទុយទៅវិញចាប់ពីពេលល្ងាចអាហារពេលល្ងាចហ្នឹងយើងត្រូវតែញ៉ាំកុំឲ្យញ៉ាំយប់ពេកទី1ពេលដែលយើងញ៉ាំហ្នឹងយើងត្រូវញ៉ាំម្ហូបណាដែលវាគេថាមានជាតិសរសៃច្រើនជាពិសេសគឺបន្លែខ្ញុំពេលល្ងាចហ្នឹងខ្ញុំចូលចិត្តចំណោទៅខ្ញុំធ្វើសាឡាត់មិចយើងគ្រាន់តែ dressing បន្តិចទៅដាក់ mayonnaise តិចតួចទៅអាហ្នឹង mayonnaise ច្រើនក៏មិនល្អដែរប្រហែលយើងដាក់តិចតួចព្រោះឲ្យពងមាន់ស្ងោរយើងកាត់ដាក់ទៅហ្នឹងដើម្បីឲ្យមាន protein វាស្រាលដែរហើយជាមួយសំខាន់គឺញ៉ាំធ្វើយ៉ាងម៉េចញ៉ាំបន្លែឆៅឲ្យបានច្រើនហ្នឹងហើយញ៉ាំបន្លែបានច្រើនហើយបាយបើសិនជាអាចទេគឺកុំញ៉ាំបាយពេលល្ងាចហ្នឹងយើងញ៉ាំម្ហូបយើងស្លនៅម្ហូបធម្មតាហ្នឹងយើងញ៉ាំតែម្ហូបធម្មតាទៅយើងគ្រាន់តែជៀសពីបាយឯកុំហូបបាយទៅអាហ្នឹងគឺថាដល់ពេលយើងតេះជាតិស្ករទៅយើងញ៉ាំបន្លែអីបានច្រើនហ្នឹងគឺថាពេលដែលតេះទៅគឺវានៅទៀបនៅទៀបរួចហើយប៉ុន្តែបងប្អូនចឹងកាលគាត់មានអារម្មណ៍ថាបើញ៉ាំអញ្ចឹងតើពេលព្រលឹមព្រលឹមឡើងអត់មានកម្លាំងខ្សេះខ្សោះរាងកាយដូចល្វើយអត់មានលើកដៃលើកជើងអត់ចង់រួចអាហ្នឹងជាមិនមែនជាចំណុចអាក្រក់ទេណាអាហ្នឹងជាសញ្ញាមួយជាចំណុចល្អសម្រាប់រាងកាយរបស់យើងណាបើព្រលឹមឡើងយើងមានអារម្មណ៍ថាល្វើយហាវអញ្ចឹងបានន័យថាយប់មិញហ្នឹងយើងអត់មានសល់កាឡូរីម្ហូបដែលយើងញ៉ាំពេលយប់មិញហ្នឹងវាអត់មាននៅសល់ដូច្នេះរាងកាយរបស់យើងវាប្រើអស់ល្មមកាឡូរីដែលយើងញ៉ាំពេលយប់ហ្នឹងពេលយើងគេងហ្នឹងយើងបឺនអស់ហើយកាឡូរីហ្នឹងហេតុអីបានយើងពេលគេងយើងបឺនចង្វាក់បេះដូងរបស់យើងច្បាច់រងរយប់រវិនាទីហ្នឹងក៏វាកំពុងតែបឺនដែរវាចំហេះកាឡូរីហ្នឹងហើយដង្ហើមដែលយើងដកសួតដែលយើងដកដង្ហើមចេញចូលអីហ្នឹងអាហ្នឹងក៏វាកំពុងតែឆេះនៅកាឡូរីដែលយើងញ៉ាំតិចតួចនៅពេលយប់ហ្នឹងអញ្ចឹងបានន័យថារាងកាយរបស់យើងវាអត់នៅសល់កាឡូរីអញ្ចឹងជាឱកាសមួយល្អសម្រាប់ពេលព្រឹកថ្ងៃបន្តទៀតយើងនឹងចាប់ផ្ដើមញ៉ាំពេលយើងហែវល្វើអញ្ចឹងទៅយើងញ៉ាំអាហារពេលព្រឹកទៅវាថារាងកាយរបស់យើងវាបំពេញនៅកាឡូរីល្មមមកវិញមកយើងធ្វើការអីទៅពេលថ្ងៃយើងញ៉ាំចំណីអាហារមកល្មមសមដែលយើងគិតថាជាតិស្ករល្មមទៅពេលល្ងាចយើងចាប់ផ្ដើមគិតម្ហូបអីផ្សេងទៀតយើងប៉ុន្តែម្ហូបយើងច្រឡាត់ទៅប៉ុន្តែយើងធ្វើយ៉ាងម៉េចឲ្យម្ហូបហ្នឹងគឺពោពេញទៅដោយជាតិសរសៃច្រើននិងឲ្យជាមួយនឹងជាតិសាច់បើសិនជាបងប្អូនកាត់បន្ថយជាតិកហើយពេលល្ងាចហ្នឹងយើងអាចញ៉ាំជាស្តេកដែលអត់ស្អាតមានខ្លាញ់ណាពេលល្ងាចហ្នឹងជាមួយនឹងប្រភេទសាឡាត់ប្រភេទបិញប៉ោះឆៅសាឡាត់គ្រប់មុខដែលមានពណ៌គ្រប់មុខហ្នឹងយើងញ៉ាំចូលទៅបានន័យថាវីតាមីនគ្រប់បែបយ៉ាងចូលរាងកាយរបស់យើងហ្នឹងគឺចូលហើយទៅតេស្តជាតិស្ករគឺថាជាតិស្ករអត់ឡើយទេជាតិសាច់អត់មានជាតិស្ករច្រើនទេនៅក្នុងជាតិសាច់ណាដូច្នេះពេលល្ងាចហ្នឹងជាទូទៅខ្ញុំច្រើនតែញ៉ាំស្តេកនឹងញ៉ាំស្តេកឬក៏ញ៉ាំជាពងមាន់ស្ងោរជាមួយនឹងអត់ប្រហែលឬក៏ទឹកគ្រឿងនឹងញ៉ាំទឹកគ្រឿងប៉ុន្តែទឹកគ្រឿងហ្នឹងតែចាំថាទឹកគ្រឿងបើសិនយើងច្រលក់ច្រើនពេកក្នុងទឹកគ្រឿងក៏យើងបងប្អូនខ្លះ
អត់ដូចខ្ញុំទៅគ្រឿងទៅរៀងជូរជាមួយផ្អែមឲ្យវារៀងស្មើគ្នាអញ្ចឹងដែរយើងជលក់បន្លែទៅវាចាប់មាត់មិនអញ្ចឹងណានឹងឯកាលនៅក្មេងខ្ញុំទៅគ្រឿងខ្ញុំចូលចិត្តប៉ុន្តែដល់ពេលពីអាយុរៀងជ្រេទៅយើងចាប់បានដឹងថាយើងត្រូវញ៉ាំកាត់បន្ថយអញ្ចឹងយើងទឹកគ្រឿងនៅតែទឹកគ្រឿងភ្លក់រសជាតិនៅតែធម្មតាប៉ុន្តែពេលដែលយើងជលក់យើងកុំឲ្យជលក់ឲ្យវាលិចផ្លើមហ្នឹងហើយយើងគ្រាន់តែជលក់ឲ្យមកល្មមយើងត្រូវខាត់ខ្លួនយើងថាកុំលិចពេកផ្អែមពេកហ្នឹងហើយលេយ៉ាងម៉េចឲ្យយើងឲ្យចិត្តបលាយចិត្តបលាយនឹងចូលក្នុងខ្លួនយើងទៅគឺថាបានហើយហ្នឹងហើយឆ្ងាញ់ហើយហ្នឹងហើយជាតម្លប់យូរយូរទៅយើងសមហើយហ្នឹងហើយជាឥឡូវហ្នឹងខ្ញុំទឹកគ្រឿងខ្ញុំជាប្រចាំពីអាទិត្យអីហ្នឹងម្ដងហើយទឹកគ្រឿងខ្ញុំចូលចិត្តហ្នឹងហើយបលាយគ្រប់មុខបាទអរគុណវិជ្ជនាសួនខ្លាញ់ជ្រូកខ្លាញ់ត្រីខ្លាញ់ឬប្រេងដូងនិងគ្រាប់ធញ្ញជាតិបាទហ្នឹងហើយបាទហ្នឹងហើយប៉ុន្តែខ្លាញ់ជ្រូកហ្នឹងយើងមិនល្អសម្រាប់រាងកាយរបស់យើងទេបើស្អីយើងញ៉ាំច្រើនពេកហ្នឹងហើយទៅតែមានកម្រិតរបស់វាហ្នឹងវិជ្ជនាសួន Saturday saturated fat and unsaturated fat បាទហ្នឹងហើយ saturated fat ជាមួយ unsaturated fat ហ្នឹងហ្នឹងហើយថាជាគាត់ដឹងហើយ saturated fat ហ្នឹងថ្នាំដែលខ្លាញ់ដែលគេថាខ្លាញ់ប្រភេទខ្លាញ់សាច់សត្វណាដែលវាគេថាខ្លាញ់ឆ្អែតហ្នឹងយើងញ៉ាំចូលទៅច្រើនអាហ្នឹងវានៅកកនៅក្នុងរាងកាយរបស់យើង unsaturated fat ហ្នឹងអាហ្នឹងខ្លាញ់ដែលវាមិនកកដូចជាដាក់នៅក្នុងដបអញ្ចឹងទៅវាអត់មានកកណាហ្នឹងវារាវបាទសំដៅថាឲ្យយើងចាំថាអាហ្នឹងវាជាប្រភេទខ្លាញ់ល្អ unsaturated ហ្នឹងណាដែលវាមានប្រភពរបស់វាតូចអាហ្នឹងវាមានគេហៅថា omega 3 HDL ច្រើនហ្នឹងហើយវាជួយឲ្យសម្អាតនៅសរសៃឈាមរបស់យើងណាបាទ